Sure. Turning the bedroom light off. Hey Google, turn on the light. Alright, turning the bedroom light on. បាទខ្ញុំសូមណែនាំពីកុងតាក់វៃឆ្លាតកុងតាក់នេះគឺមានអត្ថប្រយោជន៍ច្រើនហើយកាន់តែទំនើបជាងមុនទៀតអញ្ចឹងខ្ញុំបើកប្រអប់វាមកវាមាន3ពណ៌ខ្មៅពណ៌សនិងពណ៌មាសហើយមាន1ចុច2ចុច3ចុចរហូតដល់4ចុចអញ្ចឹងកុងតាក់នេះគឺយើងអាចបញ្ជាបិទបើកដោយសំឡេងរបស់យើងបានបញ្ជាបិទបើកតាមទូរស័ព្ទហើយកំណត់ម៉ោងបានហើយពិសេសមួយទៀតគឺវាអាចភ្ជាប់មួយ sensor ផ្សេងទៀតដើម្បីកើតជា scene មួយឲ្យយើងគ្រប់គ្រងភ្លើងនៅក្នុងផ្ទះឬក៏នៅក្នុងបន្ទប់យើងបានហើយវាងាយស្រួលតឡើងអញ្ចឹងក្នុងការតឡើងយើងគ្រាន់តែដូរកុងតាក់ចាស់របស់យើងដាក់កុងតាក់នេះអញ្ចឹងយើងអាចគ្រប់គ្រងប្រព័ន្ធភ្លើងនៅក្នុងផ្ទះយើងបានហើយតោះយើងទៅមើលរបៀបតឡើងទាំងអស់គ្នាបាទនេះខ្ញុំធ្វើការគាស់កុងតាក់ចាស់ខ្ញុំចេញហើយខ្ញុំចាប់កុងតាក់ថ្មីដោយគ្រាន់តែ connect កុងតាក់ថ្មីរបស់ខ្ញុំហើយខ្ញុំអាចធ្វើការចុចបិទបើកវាបានហើយអ្វីដែលពិសេសគឺតម្រូវឲ្យកុងតាក់នេះមានភ្ជាប់ Wi-Fi ជានិច្ចភ្ជាប់ជាមួយ Wi-Fi យើងភ្ជាប់ជាមួយក្នុងកម្មវិធីទូរស័ព្ទដៃរបស់យើងបាទអញ្ចឹងនៅក្នុងទូរស័ព្ទដៃរបស់យើង download និងដំឡើងកម្មវិធី Tuya Smart នេះខ្ញុំចុចបើកវាមកហើយបន្ទាប់មកខ្ញុំមុនដំបូងយើងត្រូវតែ connect ភ្ជាប់នៅលើ Wi-Fi តែមួយដើម្បីភ្ជាប់ជាមួយកុងតាក់យើងដើម្បីឲ្យធ្វើការខ្ញុំធ្វើការបើក Wi-Fi ដោយសារផ្ទះខ្ញុំគឺមាន Wi-Fi ស្រាប់នេះគឺ Wi-Fi connect ជាប់ហើយប្រើជាមួយ Smart Wi-Fi ហើយខ្ញុំធ្វើការបើក Bluetooth ហើយ location បញ្ជាក់បើក Bluetooth ហើយបើក location ហើយបើក Wi-Fi នេះសម្រាប់តែភ្ជាប់លើកដំបូងទេហើយយើងចូលមកក្នុងកម្មវិធី Tuya របស់យើងកន្លែង Home នេះយើងចុចសញ្ញាបូកនេះឬក៏ចុចលើពាក្យ add device នេះហើយវានឹង scan row នេះវាឃើញកុងតាក់របស់យើងមួយហើយខ្ញុំធ្វើការចុច add ហើយអានេះគឺWi-Fi ឈ្មោះ Wi-Fi ដែលខ្ញុំភ្ជាប់នៅនឹងស្រាប់ហើយអានេះគឺ password ដែលខ្ញុំធ្វើការវាយចូលហើយខ្ញុំចុច next ដើម្បីអូខេយើងរងចាំមួយផ្លែតដើម្បីឲ្យវាធ្វើការជាប់បាទបន្ទាប់ពីជាប់ហើយអានេះគឺវា add device ហ្នឹងឲ្យខ្ញុំស្រាប់ហើយមានឈ្មោះថា bedroom light បើសិនយើងចង់ដូរឈ្មោះយើងអាចធ្វើការ edit ហើយដូរឈ្មោះកន្លែងនេះដោយសារនេះខ្ញុំអត់ដូរទេខ្ញុំចុចដានហើយបន្ទាប់មកដានមួយទៀតអូខេនៅលើ app នេះយើងធ្វើការចុចបញ្ជាបិទបើកភ្លើងឥឡូវខ្ញុំធ្វើការចុចតាមនេះអូខេភ្លើងបិទចុចបើកវិញភ្លើងបើកហើយនៅក្នុងនេះយើងអាចធ្វើការកំណត់ម៉ោងដែរចុចចូលកន្លែង timer នេះហើយយើងអាចដាក់កន្លែង schedule នេះយើងអាច add schedule កន្លែងនេះយើងអាចដាក់ធ្វើឲ្យវាបើកយើងឃើញមានថ្ងៃពីអាទិត្យដល់ថ្ងៃសៅរ៍អានេះឲ្យដំណើរការម៉ោងប៉ុន្មានយើងអាចធ្វើការសេរីម៉ោងឲ្យវាបិទបើកបានអានេះខ្ញុំអត់ប្រើទេមុខងារនេះខ្ញុំចាញ់វិញហើយមានរយៈពេលកំណត់ពេលឲ្យវាបិទបើកទៀតអានេះខ្ញុំអត់ប្រើទេហើយនេះអានេះគឺកំណត់ពេលឲ្យវាបិទភ្លើងនឹងបិទរយៈពេលប្រហែលគឺវាអាចនឹងបិទមុខងារនេះខ្ញុំអត់បង្ហាញជូនទេយើងមើលកន្លែងនេះនៅលើកុងតាក់មានភ្លើងពណ៌ក្រហមនេះយើងអាចចុចបិទបើកហើយមុខយើងចូលកន្លែង setting ដើម្បីធ្វើការបិទភ្លើងហ្នឹងយើងចុចលើពាក្យ backlight switch នេះ turn off ដើម្បីធ្វើការបិទភ្លើងហ្នឹងហើយនៅពេលដែលខ្ញុំចុច turn on អាភ្លើងពណ៌ខៀវហ្នឹងគឺដើម្បីសម្គាល់ពេលយប់អូខេហើយលើសពីហ្នឹងទៀតគឺ
យើងអាចបញ្ជាបិទបើកតាម Google Home Assistant របស់យើងអញ្ចឹងនៅពេលដែលខ្ញុំនិយាយជាសំឡេង Google បញ្ជាឲ្យ Google បិទបើកភ្លើងវានឹងបិទបើកភ្លើងឥឡូវយើងសាក Hey Google turn off the light All right, turning the bedroom light off. ខ្ញុំឲ្យវាបើកភ្លើងវិញ Hey Google turn on the light. All right, turning the bedroom light on. អានេះគឺមុខងារវាខ្ញុំបើកនៅលើ Wi-Fi ឥឡូវខ្ញុំសាកប្រើ mobile data វិញដោយសារខ្ញុំបានភ្ជាប់ហើយអញ្ចឹងខ្ញុំចុចបើក mobile data ខ្ញុំអាចបញ្ជាបិទបើកភ្លើងនេះនៅកន្លែងណាក៏បានឧទាហរណ៍ខ្ញុំនៅខាងក្រៅចង់ឲ្យបិទបើកភ្លើងឬកំណត់ម៉ោងឲ្យតែមានអ៊ីនធឺណិតនៅលើទូរស័ព្ទដៃរបស់យើងហើយ Wi-Fi ភ្ជាប់ជាមួយនឹងកុងតាក់ហ្នឹងគឺយើងអាចធ្វើការបញ្ជាឥឡូវនេះខ្ញុំបញ្ជាតាម mobile data Hey Google turn off the light Sure, turning the bedroom light off. Hey Google turn on the light All right, turning the bedroom light on. បាទហ្នឹងគឺមុខងារសំខាន់របស់វាបើសិនយើងចង់បញ្ជាបិទបើកតាមទូរស័ព្ទដៃយើងចូល Tuya ហើយនេះចុចបិទបើកភ្លើងតាមហ្នឹងបាទសូមអរគុណដល់ប៉ុណ្្នឹង